ឃើញស្ថានភាពមិនស្រួលនៅអ៊ុយក្រែនជាពិសេសកងទ័ពរុស្ស៊ីបាននឹងកំពុងវាយសម្រុកយ៉ាងខ្លាំងនៅតំបន់ភាគខាងកើតអ៊ុយក្រែននោះក្រុមហ៊ុនផលិតគ្រឿងចំបាំងដ៏ធំរបស់អាមេរិកបង្កើនល្បឿនផលិតមីស៊ីលជួយដល់ប្រទេសមួយនេះចាប់តាំងពីប្រធានាធិបតី Vladimir Putin បានលើកទ័ពចូលឈ្លានពាននៅក្នុងប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022សហរដ្ឋអាមេរិកបានបញ្ជូនគ្រឿងយុទ្ធោបករណ៍ជាបន្តបន្ទាប់ទៅជួយដល់ក្រុងគីវហើយថែមទាំងស្នើសុំសភាមានទំហំទឹកប្រាក់ជាង30,000,000,000ដុល្លារបន្ថែមទៀតលើសំណើដែលព្រឹទ្ធសភាបានអនុម័តរួចហើយសម្រាប់ទិញគ្រឿងសឹកទើបក្រុមហ៊ុនផលិតគ្រឿងសព្វាវុធដ៏ធំនិងល្បីរបស់ប្រទេសមហាអំណាចកំពូលលើលោកបង្កើនការផលិតមីស៊ីលប្រឆាំងនិងរថក្រោះបន្ថែមទៀតបើតាមការចេញផ្សាយរបស់សារព័ត៌មានអាចាសារ៉ាបានចេញផ្សាយកាលពីព្រឹកថ្ងៃទី9ឧសភាឆ្នាំ2022ថាបើតាមនយោបាយប្រណិប័តក្រុមហ៊ុនផលិតគ្រឿងសព្វាវុធដ៏ល្បីនៅលើពិភពលោករបស់អាមេរិក Lockheed Martin បានឲ្យដឹងថាក្រុមហ៊ុនបានគ្រោងបង្កើននៃការផលិតមីស៊ីលប្រឆាំងនឹងរថក្រោះ Javelin កើនឡើងជិតទ្វេដងមីស៊ីលប្រឆាំងនឹងរថក្រោះទាំងនេះមានគោលដៅយកទៅជួយដល់អ៊ុយក្រែនដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីលោក Chen Tyclet នាយកប្រណិប័តក្រុមហ៊ុន Lockheed Martin បានប្រាប់បណ្ដាញសារព័ត៌មាន CBS News កាលពីថ្ងៃទី8ខែឧសភាឆ្នាំ2022ថាការផលិតមីស៊ីល Javelin បច្ចុប្បន្នត្រឹមតែ2000គ្រឿងក្នុងមួយឆ្នាំប៉ុន្តែក្រុមហ៊ុនបង្កើននៅការផលិតរហូតទៅដល់4000គ្រឿងក្នុងមួយឆ្នាំសម្រាប់ជួយដល់អ៊ុយក្រែនសហរដ្ឋអាមេរិកបានប្រញាប់ប្រញាល់ទិញគ្រឿងសព្វាវុធមានតម្លៃ3,400,000,000ដុល្លារបញ្ជូនទៅឲ្យអ៊ុយក្រែនចាប់តាំងពីមានការឈ្លានពានចូលកាន់កាប់របស់រុស្ស៊ីនៅថ្ងៃទី24ខែកុម្ភៈដែលរួមមានមីស៊ីល Javelin រួមទាំង Javelin ក៏ដូចជាកំភ្លើងផ្លោង Howitzer មីស៊ីលប្រឆាំងយន្តហោះចម្បាំង Stinger គ្រាប់រំសេវនិងទួកំភ្លើងសារព័ត៌មាន VOA ជាភាសាអង់គ្លេសបានផ្សាយថាលោក Joe Biden កាលពីថ្ងៃអង្គារទី3ឧសភាបានទៅបំពេញទស្សនកិច្ចនៅក្នុងរោងចក្រមីស៊ីលប្រឆាំងនឹងរថក្រោះនិងយន្តហោះចម្បាំងជាមួយគ្នានេះដែរលោកប្រធានាធិបតីបានកោតសរសើរដល់អ្នកធ្វើការដែលកំពុងផលិតមីស៊ីលប្រឆាំងនឹងរថក្រោះសម្រាប់ការដឹកជញ្ជូនទៅជួយដល់អ៊ុយក្រែនហើយលោកនិយាយថាបុគ្គលិកទាំងអស់កំពុងតែផលិតមីស៊ីលសម្រាប់ជួយដល់ពលរដ្ឋអ៊ុយក្រែនឲ្យមានលទ្ធភាពការពារខ្លួនរបស់ពួកគេប្រធានាធិបតីអាមេរិកបានបញ្ជាក់ថានិយាយត្រង់ត្រង់ថាប្រជាជនអ៊ុយក្រែនបានធ្វើឲ្យយោធារុស្ស៊ីពង្រីកក្នុងករណីជាច្រើនចំណែកអាវុធដែលផលិតដោយដៃរបស់អ្នកទាំងអស់គ្នានឹងត្រូវនៅក្នុងដៃរបស់វីរបុរសអ៊ុយក្រែនហើយលោកសូមអរគុណចំពោះអ្វីដែលកំពុងតែធ្វើលោក Biden បានកោតសរសើរដល់បុគ្គលិកចំនួន265នាក់នៅក្នុងរោងចក្រផលិតគ្រឿងសព្វាវុធដ៏ល្បីល្បាញនៅលើពិភពលោករបស់អាមេរិកស្ថិតនៅភាគខាងត្បូងទីក្រុងត្រយរដ្ឋអាលីបាបាសហរដ្ឋអាមេរិកលោក Biden ប្រធានាធិបតីអាមេរិកបានជំរុញឲ្យប្រសិទ្ធភាពអនុម័តឲ្យបានលឿនចំពោះសំណើកញ្ចប់ជំនួយថ្មីមានទំហំទឹកប្រាក់$33,000,000,000សម្រាប់ជួយដល់ប្រទេសអ៊ុយក្រែនសំណើកញ្ចប់ជំនួយថ្មីនេះនឹងផ្តោតទៅលើជំនួយយោធានិងសេដ្ឋកិច្ចរបស់ក្រុងគីវក្រៅពីប្រសិទ្ធភាពបានអនុម័តនៅទំហំទឹកប្រាក់$13,600,000,000កន្លងមកហើយហើយបាននឹងកំពុងចំណាយទិញគ្រឿងចម្បាំងជួយដល់ប្រទេសអ៊ុយក្រែនលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីកាលពីថ្ងៃទី24ខែកុម្ភៈបានបញ្ជាឲ្យកងទ័ពរបស់ខ្លួនវាយលុកចូលទៅក្នុងប្រទេសអ៊ុយក្រែនក៏ប៉ុន្តែពេលកងទ័ពរុស្ស៊ីបានលុកលុយនៅក្នុងប្រទេសនេះមិនបានប្រមាណថ្ងៃផងលោក Putin ថែមទាំងបញ្ជាឲ្យកម្លាំងនុយក្លេអ៊ែរស្ថិតនៅក្នុងការប្រុងប្រយ័ត្នខ្ពស់
សកម្មភាពរបស់លោកពូទីនគឺជាការគំរាមកំហែងដល់បណ្ដាប្រទេសណាដែលហ៊ានលូកដៃចូលក្នុងប្រទេសអ៊ុយក្រែនទោះជាយ៉ាងណាការគំរាមកំហែងរបស់រុស្ស៊ីមិនបានធ្វើឲ្យមហាអំណាចប្រចាំលោកជាពិសេសអាមេរិកអង់គ្លេសនិងសហព័ន្ធមិត្តភ័យខ្លាចចុះឡើយលើពីនេះទៅទៀតបណ្ដាប្រទេសលោកខាងលិចនិងសហព័ន្ធមិត្តថែមទាំងផ្ដល់ជំនួយយោធាមានតម្លៃរាប់ពាន់លានដុល្លារជួយដល់ប្រទេសអ៊ុយក្រែនដើម្បីទប់ទល់នឹងការឈ្លានពានរបស់រុស្ស៊ីចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា